ដៅខ្លាំងណាស់ណាមួយឃ្លានណាមួយវារាំងស្ងួតស្លាប់អីលើហើយអូយអើយចម្ប៉ាលឿនឡើងប្រញាប់ទៅផ្ទះវិញលឿនអូយអូយអើយអូដូចជាមានអ្នកបរទេសមកអើយលឿនឡើងឈប់ឈប់អ្នកបរទេសឈប់សិនជួយខ្ញុំផងអីដូចជាមានលឺសំឡេងអ្នកណាហៅហ៎អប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 អីស្អីចេះណូខ្ញុំនៅទីនេះកពើអន្តើនេះមិនក៏មកនៅទីនេះទៅវិញណូបងកសិករសូមបងអាណិតមេត្តាខ្ញុំផងបើមិនអាណិតខ្ញុំទេខ្ញុំស្លាប់អីលើហើយឲ្យខ្ញុំជួយមិនទៅសូមបងជួយយកខ្ញុំទៅដាក់កន្លែងណាដែលមានត្រពាំងទឹកផងថ្ងៃក្រោយខ្ញុំមិនភ្លេចគុណបងទេអញ្ចឹងខ្ញុំសូមចងកពើឯងសិនហើយណាស្រេចតែបងទេធ្វើម៉េចក៏បានដែរអើយចម្ប៉ាអើយអើយលឿនអើយអើយលឿនឡើងលឿនលឿនអីក៏យឺតមែនវៃអើយលឿនឡើងក្តៅក៏ក្តៅអូយហត់ហើយគ្រានទៀតអូមកណាទៅដល់ចាំមើលពេលទៅដល់យើងនឹងស៊ីឯងហើយឡើងឡើងនេះអាណិតកពើអើយអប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 បានហើយយើងមកដល់ទឹកហើយនេះខ្ញុំលាសិនហើយឈប់សិនមិនក៏ឯងចង់រត់ខ្លួនយើងខ្លាំងម្ល៉េះទេទេមិនមែនទេខ្ញុំចង់ព្រោះតែខ្លាចបងកពើឯងធ្លាក់នឹងណាចង់សម្លាប់យើងចងយើងសឹងតែស្លាប់ហើយយើងត្រូវតែស៊ីឯងជាចំណីទើបរសាយកំហឹងយើងកុំអីបងកពើខ្ញុំគ្មានចេតនាទេកុំធ្វើបាបខ្ញុំអីបងដោះលែងខ្ញុំទៅបងកុំអីបងកពើកុំស៊ីខ្ញុំអីខ្ញុំសុំបងខ្ញុំមានប្រពន្ធមានកូនមានរឿងអយុត្តិធម៌កើតឡើងនេះទេអ្នកណាក៏បានដែរជួយខ្ញុំផងអីបងកសិករមានរឿងអីហ្នឹងមិនបាននិយមសោកយ៉ាងអញ្ចឹងបងសុភាសូមបងជួយខ្ញុំផងបងក្រពើគាត់ចង់ស៊ីខ្ញុំខ្ញុំត្រូវស្លាប់ចោលប្រពន្ធកូននៅឯផ្ទះហើយមើលទៅហើយរឿងហ្នឹងវាកើតឡើងយ៉ាងម៉េចទៅបងកសិកររឿងហ្នឹងគឺដើមឡើយអូរឿងហ្នឹងអញ្ចឹងទេហ៎មកបងកសិករឯងហ្នឹងចងបងក្រពើខ្លាំងពេកទេអញ្ចឹងបានជាគាត់ខឹងបើចងខ្ញុំអញ្ចឹងវិញក៏ខ្ញុំខឹងបងកសិករឯងដែរត្រឹមត្រូវហើយទេទេមិនមែនទេឥឡូវកំបកែកសាកចងម្ដងទៀតមើលតើវាតឹងប៉ុណ្ណាមិនតឹងប៉ុណ្ណឹងទេតឹងនឹងទៀតឃើញទេបងកសិករមានលឺបងក្រពើនិយាយទេអត់ទេអត់ទេខ្ញុំមិនចងគាត់តឹងដល់ម្លឹងទេហ៊ានកុហកផងតឹងជាងនឹង10ដងទៀតហ៎តឹងប៉ុណ្ណឹងបានទេបងកពើតឹងប៉ុណ្ណឹងបានហើយតើតើរើលេរួចចឹងបានតឹងអញ្ចឹងមែនទេបងកពើត្រឹមត្រូវហើយនេះបងកសិករឈប់យំទៀតទៅខ្ញុំដោះស្រាយរួចហើយនេះដំបងអើ